សួស្តីអ្នកទាំងអស់គ្នាឥឡូវធុំសឡធុំអីមិនដឹងធ្វើអីញ៉ាំទេនេះឥឡូវដើរផ្សារហ្នឹងទិញត្រីឆ្លូញមែនទេខ្ញុំដើររៀងថ្ងៃត្រីរៀងអនសាច់តិចមិនដាច់អីប៉ុណ្ណឹងយើងយកមកប្រឡាក់ឥឡូវលាងអំបិលវាតិចសិននេះយកមកវិផ្សារលាងអំបិលតិចសិនអាខ្លះរៀងនេះតិចតែមិនអីទេប៉ុណ្ណឹងប្រឡាក់បានមើលមើលធុំធុំអាThe body is so big. But the mouth? So small. Oh my God.